ស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំនឹងប្រាប់ពីរបៀបដើមហ្គេម Sakura School តាមតាម App Play Store អញ្ចឹងកុំភ្លេចចុច Subscribe និងចុចមេដៃឲ្យម្នាក់មួយផងណាជាមុនដំបូងអ្នកទាំងអស់គ្នាចុចមកលើ App Play Store ហ្នឹងមកហើយខ្ញុំចុចកន្លែងនេះហើយចុចពាក្យថា search ហើយបើអ្នកអរគ្នាពេលអក្សរអង់គ្លេសក៏បានខ្មែរក៏បានតែខ្ញុំអត់សូវចេះអក្សរអង់គ្លេសទេអញ្ចឹងអ្នកគ្នាវាយអក្សរនោះមកទៅគឺខ្ញុំដាក់ពាក្យថា game ឥឡូវនេះគឺខ្ញុំបែកអក្សរនោះហើយអញ្ចឹងខ្ញុំចុចពាក្យថាទៅដល់នេះអ្នកអរគ្នាឃើញនេះហើយអ្នកអរគ្នាចុចទៅវាមកហើយបើទូរស័ព្ទអ្នកទាំងអស់គ្នាក៏ជាឃើញអក្សរខ្ញុំហើយដាក់ download ទៀតទូរស័ព្ទរបស់ខ្ញុំវាចេញអក្សរឲ្យអក្សរតម្លើងអញ្ចឹងអ្នកទាំងអស់គ្នាចុចក៏អក្សរពណ៌ខៀវហ្នឹងមកហើយវានឹង download ឲ្យអ្នកទាំងអស់គ្នាទៅមក play ទេបានហើយអ្នកទាំងអស់គ្នាបាន original មកអ្នកត្រូវការលុយអីទេបាន original មកណាអញ្ចឹងអ្នកទាំងអស់គ្នាចាំបន្តិចទៅចឹងអ្នកអរគ្នាចាំតិចទៅតិចទៀតវានឹងលោតពាក្យថាលេងកន្លែងនេះបងប្អូនអរគ្នានេះកន្លែងនេះវាពេញហើយគឺយើងចុចកន្លែងនេះមកហើយខ្ញុំសូមអធិស្ឋានផងព្រោះនៅខ្ញុំអត់សូវមានសេវាទេអញ្ចឹងហើយវាអត់សូវមានសេវាតាមបានទេបើអ្នកនេះទៅបញ្ចូលខ្លះថ្មីថ្មោងអីគឺដើមបានរឿងបំផុតមកសូមតអធិស្ឋាននឹងព្រោះកំហុសដែរដែលខ្ញុំនិយាយមិនសមរម្យទេសូមអរគុណជួយខំតែអភ័យទោសឲ្យខ្ញុំផងណាខ្ញុំតែបញ្ចេញមកដំបូងទេអញ្ចឹងសូមអធិស្ឋានអញ្ចឹងកុំភ្លេចចុច Subscribe ខ្ញុំម្នាក់មួយផងណាបែរឲ្យខ្ញុំមានកម្លាំងចិត្តធ្វើវីដេអូថ្មីៗបាយបាយ។